មុនខ្ញុំព្រះករុណាថ្មភាពឈ្មោះហ៊ុនណៃសិនគង់នៅវត្តព្រះអង្គកោសាក្នុងសៀមរាបខេត្តសៀមរាបនិងសពព្រះធរចាញ់ខ្ញុំស្ដាប់ដូចតទៅមោតាសភេកវេតោអរហតោសម្មាសម្ពុទ្ធោសនមោតាសភេកវេតោអរហតោសម្មាសម្ពុទ្ធោសនមោតាសភេកវេតោអរហតោសម្មាសម្ពុទ្ធោសម្ពុទ្ធោសរណង្កេចាមិធម្មេសរណង្កេចាមិសង្ឃេសរណង្កេចាមិទុតិយំបេពុទ្ធំសរណង្កេចាមិទុតិយំបេធម្មំសរណង្កេចាមិទុតិយំបេសង្ឃំសរណង្កេចាមិតតិយំបេពុទ្ធំសរណង្កេចាមិតតិយំបេធម្មំសរណង្កេចាមិតតិយំបេសង្ឃំសរណង្កេចាមិភវតោសព្វមេង្កលេង្មេង្កោទាំងពួងចោមានដរនរខន្តោសព្វទេវតាសំទេវតាទាំងអស់បៃបៃរសានានេសព្វពុទ្ធានុភាវេណេដោយអនុភាណៃព្រះពុទ្ធជាម្ចាស់រាល់ប្រងសព្វធម្មានុភាវេណេដោយអនុភាណៃព្រះធម៌ទាំងពួងសព្វសង្ឃានុភាវេណេដោយអនុភាណៃព្រះសង្ឃទាំងពួងសតិសោថៃភវន្តតេសោស្ដេចទាំងឡាយចូលមានដល់អ្នកឲ្យបានសុខការសវេលាសព្ទិតយាវិវច្ចន្តោសមាចន្ទាយទាំងពួងទាំងឡាយប្រជែងកើតតែចូលឲ្យជាវិញ្ញាណឆ្ងាយទៅសព្វរោគវិនាសតោសមឲ្យរោគទាំងពួងរបស់អ្នកជាសះស្បើយទៅមានតេបវេទ្វន្តរាយអន្តរាយកុំបីមានដល់អ្នកឡាយសុខឲ្យទីគេយកបវេសមអាណាចេបកោមានសេចក្តីសុខមានអាយុវែងអភិវេទនសៃលេសណៃចាំងវត្តបច្ចាយណោចត្តារោធម្មាវត្តន្តេអាយុវណ្ណសុខំពេលន្តោកោពោទាំងឡាយបួនប្រការកើអាយុមួយពោសម្រោកាយមួយសេចក្តីសុខមួយកំណាំងមួយមានចម្រើនឱកាសជានេះដល់អ្នកដែរមានសេចក្តីអង្គតែថ្វាយមកគំដល់ព្រះរតនត្រៃជាប្រក្រដីណាស់អ្នកដែរមានសេចក្តីគោរពកោក្រែងដល់បុគ្គលដែរជាអ្នកមានសេចក្តីចម្រើនដល់កូនមានសៃលាកូនជាដើមរើដែរចម្រើនដល់វ័យគឺជាប្រទេសជាសពពុទ្ធានុភាវេណេដោយអនុភាពណៃព្រះពុទ្ធគ្រប់ប្រងសពធម្មានុភាវេណេដោយអនុភាពណៃព្រះធម៌ទាំងពួងសពសង្ឃានុភាវេណេដោយអនុភាពណៃព្រះសង្ឃទាំងពួងពុទ្ធរតនាធម្មរតនាសង្ឃរតនាតនារតនាណានអនុភាវេណេដោយអនុភាពណៃព្រះរតនាទាំង៣ក៏ពុទ្ធរតនាមួយធម្មរតនាមួយសង្ឃរតនាមួយចតុរស័យទេសាសាធម្មខន្ធានុភាវេណេដោយអនុភាពណៃធម្មខន្ធ84000បេដាកតយានុភាវេណេដោយអនុភាពណៃព្រះត្រៃបិដកចិនសាវកានុភាវេណេដោយអន
នស្រ័យសាពេតេរោគេរោទាំងឡាយចំពងណៃអ្នកសាពេតេភយាភ័យទាំងឡាយចំពងណៃអ្នកសាពេតេអន្តរាយអន្តរាយកំចំពងណៃអ្នកវិសាពេតេឧបតតិវាឧបត្រពទាំងឡាយចំពងណៃអ្នកសាពេតេតុននិមត្តានិមត្តអក្រក់ទាំងឡាយចំពងណៃអ្នកសាពេតេមេកលេអបមេកតឡាយចំពងណៃអ្នកវិញសន្តិសុមអវិញបាតើដៃវិញអាយុវដ្ឋកោសេចក្តីចម្រើនដោយអាយុធនវដ្ឋកោសេចក្តីចម្រើនដោយក្រមសេរីវដ្ឋកោសេចក្តីចម្រើនដោយសេរីសុស្រីយុសាវដ្ឋកោសេចក្តីចម្រើនដោយយុសាបរិវាពេលវដ្ឋកោសេចក្តីចម្រើនដោយកំឡាំងវណ្ណវដ្ឋកោសេចក្តីចម្រើនដោយពោសម្បោកាយសុខវដ្ឋកោសេចក្តីចម្រើនដោយសុខាទសាបតិសុមមានដោយអ្នកអោបានសុខសោកាទុក្ខរោគៈពេយាវេរៈសក្តិទុំនានរោនំផៃណាពេទាំងឡាយក្តីសោកាសត្វសោចុបតិវេសក្តិសោកទាំងឡាយក្តីសត្រូវនំឧបទ្រពទាំងឡាយក្តីអនេកាអន្តរាយាពេអន្តរាយទាំងឡាយដល់ច្រាំងក្តីសន្តោចាទេចសាសោមអវិនេបតតដោយដៃជាណៃអនុភិមានពុទ្ធានុភិជាដានុជាយសទ្ធានទាំងណលិភិសក្តិសងរាយនៃចៃជុំអ្នកដៃត្រង់ដៃលៀបដៃសោតទេភៀងខាងសោខាងពេលែសេចក្តីសុខក្តីសោកក្តីកំឡាំងសេចក្តីសោកក្តីកំឡាំងក្តីស្រីអាយុចវណ្ណាក្តីអាយុចវណ្ណាចាបញ្ញាស្រីក្តីអាយុក្តីបញ្ញាកំពកាយក្តីសុខេវុធេចាយោសវាចាភូកេវុធេចាយោសវាភូកេសម្បត្តិក្តីសេចក្តីសោកាយក្តីមានយោក្តីយថាវេរវាបរៈបរិបរេនទេសាករាំងផ្លូវតាទាំងឡាយមានទន្លេនឹងសន្តជាដើមដល់បេណាញាំងសាកកសមុទ្រឲ្យពេញព្រាបដោយមិនមាញ់អេវេមេវេតោតាណាងបេតាណាងឧបកាបតេទាំងឡាយទេយុទេយកោតាឲ្យហើយអំពីលោកនេះរមែនសម្រេចណាងដែលចែកឋានទៅកាន់បរលោកហើយដូច្នោះឯងអេវេតាតេតាំងបមហាខបមេវេសមាជតោសមអតផកផជាតិកោចាដានអ្នកប្រាថ្នាឲ្យតាំងចិត្តថាចោអសម័យដល់អ្នកឲ្យបានឆាប់រ
ันโรปมาโรปังที่นุปันโดนังยะธาตอนเดเนโกปาลาเกวังมังเจเตโกจารังวิวังเสนะจุอายุงเตเตโกปาเจนเตปาเจนังปาเจนเตปาเนนังกงเบียโกเกียงโกเตไลนังตีโกจอเตกันตีโกจอมาจะเรียกก็ใส่ได้ก็ใส่ได้สลับก็งเกียงก็เกียงเติมมองจะเกียงเติมในอายุหรือบ้างสัตว์จังละอายุหรือว่าสัตว์จังไรลองปัดน้องอายุหรือว่าสัตว์จังไรยังหนูเองยังหนูเองអរវត្តជនឯងចូលមកអើយចាប់វត្ត10ចំក្រោយអាណាបួស8យ៉ាងអានេះមួយ8យ៉ាងតាណាចូលបាច់មកបាណាទេបាតាវេរមណេសិកាបតាំសមាទិយាមេអតនេទានេវេរមណេសិកាបតាំសមាទិយាមេโมยังโม
រណាបូជាចាតោផៃរបស់អ្នកបួបនយ៉ាងកើមួយអ៊ុំមេផៃផៃពេលទៅរឡងមណធននឹងពេលទៅមានពេលកុំភេលផៃផៃអំពីសក្រពើមណធននឹងគង់សិលៀនបៃអាវេដាផៃផៃអំពីទៅកូនមណធននឹងកម្មកុំ9សុសកាផៃផៃអំពីត្រកាតផៃចំពោះមេទៅក្រៀមអូខេមកហើយសាមណេរសុខសប្បាយទេខ្ញុំកណាសុខសប្បាយមែនអឺឯងអំប្រឹងមែនទេណា